អញ្ចឹងវីដេអូនេះគឺពិសេសសម្រាប់បងប្អូនដែលគាត់កំពុងតែសម្លឹងមើលហើយគាត់ចង់ដឹងថាតើ Avatr 6T 06ហ្នឹងមាន option អីខ្លះអញ្ចឹងក្នុងវីដេអូនេះខ្ញុំចង់មកជំរាបប្រាប់បងប្អូនថាសម្រាប់ Avatr 06T នេះគឺជាប្រភេទ hatchback បងប្អូនអ្នកគ្នាបាទអញ្ចឹងគូតក្រោយរបស់វាគឺទលាយជាង06ធម្មតាហើយឡានទាំងអស់នេះគឺបែងចែកជា4 option ធំៗមានដូចជា Elite, Max, Max Plus ហើយនិង Performance ដែលជា Performance ហ្នឹងគឺជាប្រភេទរថយន្តផ្ដោតទៅលើកម្លាំងហើយនិងសន្ទុះខ្លាំងដែលវាអាចផលិតកម្លាំងសេះបានរហូតទៅដល់996សេះដំណើរការដោយ motor 3អញ្ចឹងសម្រាប់ Avatr 06ទាំងអស់មិនថា option Elite, Max, Max Plus គឺដំណើរការដោយ motor 2ទាំងអស់ប៉ុន្តែវិលកង់ក្រោយបាទ motor 2ប៉ុន្តែវិលកង់ក្រោយមានន័យថាកង់វាខាងក្រោយមួយគូហ្នឹងកង់មួយមាន motor មួយបាទអញ្ចឹងសម្រាប់ Elite យើងចាប់ផ្ដើមចេញពី Elite ទៅគឺបើកបរបានចម្ងាយ650គីឡូ standard range របស់វាគឺ CLTC បង្កើតកម្លាំងសេះបានរហូតដល់ទៅ612 horsepower បាទអញ្ចឹងមិនធម្មតាទេគឺខ្លាំងគួរសមបាទហើយ speaker របស់វាគឺមានតែ16គ្រាប់ទេសម្រាប់ Elite ណាបងប្អូនអរគ្នាបាទអញ្ចឹងសម្រាប់ option Max ក៏ដូចជា Elite ដែរគ្រាន់តែថាកញ្ចប់អាគុយវាធំជាងអឺ range របស់វាគឺ CLTC 750គីឡូបង្កើតកម្លាំងសេះបានជិត700 horsepower បាទវាស្មើនឹង680 horsepower ជាងហើយ speaker ក៏16គ្រាប់ដូចគ្នាបាទសម្រាប់ប្រភេទ Max Plus Max Plus នេះពិសេសត្រង់ថា speaker របស់វាឡើងទៅដល់25គ្រាប់សម្រាប់កម្លាំងសេះហើយនិង range របស់វានឹងគឺដូចគ្នាទេប៉ុន្តែចំណុចដែលវាលើសពី Elite លើសពី Max ធម្មតាហ្នឹងគឺត្រង់វាមានបូមឡើងចុះបងប្អូនអរគ្នាបាទបូមឡើងចុះបូមទុនបូមរឹងហើយនឹងលក្ខណៈពិសេសរបស់វាមួយទៀតគឺកៅអីម៉ាសាក្តៅត្រជាក់នៅផ្នែកខាងក្រោយអញ្ចឹងសម្រាប់រថយន្តទាំង3 option ហ្នឹងបាទ Performance, Max Plus ហើយ Max គឺទ្វារ auto នៅផ្នែកខាងមុខបាទបញ្ជាក់បងប្អូនអរគ្នាថាមានតែផ្នែកខាងមុខទេផ្នែកខាងក្រៅគឺអត់មានទេហើយសម្រាប់ option នេះ Elite ក៏អត់មានដែរបងប្អូនអរគ្នាបាទហើយសម្រាប់ Avatr 06T បាទអឺ version ណាក៏ដូច version ណាដែរគឺអត់ភ្ជាប់ជាមួយនឹងកញ្ចក់ digital ខាងក្នុងពណ៌ cherry ហើយនឹងមួយទៀតគឺ Sport Kit បាទដែល option ទាំង3ប្រភេទ option ហ្នឹងគឺជាប្រភេទ option ទិញក្រៅទេបងប្អូនអរគ្នាបាទ Sport Kit មួយជុំឡានហ្នឹងគឺមានតម្លៃ800ដុល្លារជាងកញ្ចក់ digital camera បាទតម្លៃ1700ឯនៅផ្នែកខាងក្នុងពណ៌ cherry នេះគឺបងប្អូនត្រូវថែមលុយ1000យន់ទៀតវាស្មើនឹង1400ដុល្លារជាងជិត1500ដុល្លារជាងបាទអញ្ចឹងទាំងអស់ហ្នឹងគឺជា option លម្អិតដែលបងប្អូនអាចពិចារណាបានថាតើបងប្អូនគួរយកមួយណាបាទមាន Elite មាន Max មាន Max Plus ហើយនិង Performance បាទបាទអញ្ចឹងរថយន្ត3គ្រឿងហ្នឹងគឺខាងយើងមាន stock ស្រាប់ស្រាប់បាទដោយបងប្អូននឹងស្រាប់ហើយបាទពីខាងខ្ញុំទៅគឺអត់សូវសម្បូរ stock Avatr លក់ប្រហែលទេបងប្អូនស៊ូលើកណាក៏អស់ដែរបាទភាគច្រើនឡានដែលមកតាមផ្លូវគឺបងប្អូនកក់យកអស់បាទអញ្ចឹងឡានទាំងអស់នេះគឺខ្ញុំបញ្ជាក់ option Max ហើយខាងក្នុងបងប្អូនអាចជ្រើសបានពីរជម្រើសដែលមានខាងក្នុងពណ៌ស្វាយចាស់ហើយនិងខាងក្នុងពណ៌ស្វាយលាយសបាទហើយតម្លៃតែ40000ដុល្លារជាងទេអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចអញ្ជើញមកបើកសាកល្បងបានបាទបងប្អូនអាចមក check បាន option អីផ្សេងផ្សេងព័ត៌មានផ្សេងៗបងបងប្អូនអាចតាក់ទងមកបានបាទ។